បងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអាចមានសូមណែនាំឱកាសការងារពីខាងក្រុមហ៊ុន Skin Secret ដែលជាក្រុមហ៊ុននាំចូលផលិតផលគ្រឿងសម្អាងពីខាងក្រៅប្រទេសដែលត្រូវការជ្រើសរើសបុគ្គលិកផ្នែកខាងក្រៅវិទ្យាសាស្ត្រវីដេអូរីអេទ័រដែលទាមទារត្រូវមានបទពិសោធន៍យ៉ាងតិចមួយឆ្នាំឡើងទៅសម្រាប់ទីតាំងគឺនៅរាជធានីភ្នំពេញ អត្ថប្រយោជន៍នៃក្រុមហ៊ុននឹងប្រជូនមានដូចជាទី1ទទួលបានប្រាក់ខែប្រកួតប្រជែងគ្នាទី2ទទួលបានការឈប់សម្រាកតែតាមក្រសួងការងារទី3ទទួលបាន annual leave ចំនួន18ថ្ងៃទទួលបាន special leave ចំនួន7ថ្ងៃទទួលបាន sick leave ចំនួន7ថ្ងៃនិងទទួលបាន Maintenance list ចំនួន90ថ្ងៃទី4ទទួលបានការទូរស័ព្ទទី5ទទួលបានFood Allowance ទី6ទទួលបានធានារ៉ាប់រងបសសទាំងហានិភ័យការងារទាំងថែទាំសុខភាពទី7ទទួលបានអត្ថប្រយោជន៍ផ្សេងៗទៀតដែលក្រុមហ៊ុននឹងប្រជូនបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិស្សសានុសិស្ស មានបំណងចង់ដាក់ពាក្យក៏អាចផ្ញើCVបានតាមរយៈអ៊ីមែល hr@skinsecret.com.ka ឬក៏ពុកម៉ែបងប្អូនចង់បានដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខ 0968380851 ឬក៏លេខខ្សែទៀត 0698387877 ឬក៏ពុកម៉ែបងប្អូននិងមិត្តសាស្ត្រសិស្សក៏អាចផ្ញើCVបានតាមរយៈ Telegram លេខ 0968380851 ឬក៏លេខខ្សែទៀត 0698387877 អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Share ហើយនិង Subscribe Channel ប្រភពនៃការងារ ដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា